ព្រះបរមសាស្តាព្រះអង្គទ្រង់ប្រោសចំពោះការមិនមកឧបទេសៈបរិពាជុគឺព្រះស្រីបុត្រនឹងក៏បានស្ដាប់នៅអរិយសច្ចៈកថាអំពីសំណាក់ព្រះអតិជិដ្ឋានឹងដោយសង្ខេបហើយក៏បានសម្រេចសោតាបត្តិផលហើយទើបត្រឡប់មកពន្យល់ឲ្យកោលិតៈបរិពាជុនឹងហើយ មកជាព្រះមហាមោគលានឹងជាទីសំឡាញ់របស់ខ្លួនក៏បានស្ដាប់រហូតដល់កាលិតៈនឹងបានសម្រេចនៅព្រះសោតាបត្តិផលដូចខ្លួនដែលបានសម្រេចហើយទើបក៏នាំគ្នាទៅកាន់សំណាក់គ្រូសញ្ជ័យព្រះពុទ្ធជោដើម្បីសំលីទៅក្រាបបង្គំគាល់ព្រះពុទ្ធជាម្ចាស់ព្រមទាំងបានបបួលគ្រូឲ្យទៅគាល់ជាមួយផងដែរតែគ្រូសញ្ជ័យមិនព្រមទៅជាមួយឡើយឧបទេសៈនឹងកាលិតៈ ព្រមទាំងបរិវាររបស់ខ្លួនក៏បាននាំគ្នាទៅគាល់ព្រះបរមសាស្តាហើយក៏បានក្រាបបង្គំទូលសម្ភពជានិងឧបសម្បទាជាភិក្ខុនៅក្នុងពុទ្ធសាសនារូបបានសម្រេចនៅសាវលសកិច្ចហើយក៏បានទទួលតំណែងជាអគ្គសាវកជ្វេងស្ដាំក្រោយមកព្រះអគ្គសាវកទាំងពីរក៏បានទទួលប្រសាសន៍ស្ដាំពីរឿងដែលគ្រូសញ្ជ័យមិនព្រមមកគាល់ព្រះអង្គជាមួយនឹងពួកខ្លួនតាមដែលពាក្យបបួល ព្រះបរមសាស្តាក៏ជ្រាបហើយក៏ទើបព្រះអង្គត្រាស់ប្រគាថាអសារេសារមត្តនោសារេចាសារៈទេសនោទេសារង្នាធិកេឆន្តិមច្ឆាសង្កប្បកោចរាសារញ្ចសារតោញត្វាអសារញ្ចអសារតោទេសារង្ អតិកេឆន្តិឧបសម្មសម្មាសង្កប្បកោចរាជនទាំងឡាយណាឃើញនៅធម៌ដែលមានក្លឹមថាជាធម៌ដែលមិនមានក្លឹមសារផងជាអ្នកយល់ឃើញនៅក្នុងធម៌ដែលមិនមានក្លឹមសារផងអសារថាជាធម៌ដែលមានក្លឹមសារផងជនទាំងឡាយនោះជាអ្នកមានសេចក្តីត្រិះរិះខុសជាអារម្មណ៍រមែងមិនបាននៅធម៌ដែលមានក្លឹមសារឡើយ រីឯជនទាំងឡាយណាដែលយល់ឃើញនៅធម៌ដែលមានក្លឹមសារថាជាធម៌មានក្លឹមសារផងយល់ឃើញនៅធម៌ដែលគ្មានក្លឹមសារថាជាធម៌ដែលគ្មានក្លឹមសារផងជនទាំងឡាយនោះជាអ្នកមានសេចក្តីត្រិះរិះត្រូវជាអារម្មណ៍រមែងបាននៅធម៌ដែលមានក្លឹមសារ